Bong cho tôi về lời tất cả một tên tích ម៉ាក់ជាមួយនឹងប៉ាឡើងដាក់គ្នាត្រង់ម៉ាក់បានកូននៅទៅសួរម៉ាក់រឿងនឹងចឹងម៉ាក់ប្រាប់ថាប៉ាកូនស្លាប់ហើយម៉ាក់បានជឿចិត្តម៉ាក់ចឹងម៉ាក់កូនបានខែរុកថតម៉ាក់ជាមួយនឹងលោកប៉ាហើយកូនក៏បានជួបនឹងក្រុមគ្រួសារគាត់ដែរ ម៉ាក់កូនក៏ហក់កូន Thank you.
No.